បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះជាថ្ងៃសៅរ៍ខ្ញុំសូមយកអត្ថបទកាសែតមួយក្តៅកគុកបាទជារឿងមួយដែលខ្ញុំឃើញច្រើននៅក្នុង Facebook បាទពីមុនដំបូងគិតថាគាត់បាត់ខ្លួនណាកូនគាត់ស្វែងរកតែគាត់គឺជាឃាតករសម្រាប់ភរិយារបស់ខ្លួនណាបាទចំណងជើងមិនមែនចំណងជើងចេះទេចំណងជើងកាសែតក៏ខ្ញុំដាក់ឲ្យបងប្អូនមើលថាឈាមស្រែកស្បែកហៅណាអូខេអញ្ចឹងនៅក្នុងនោះខ្ញុំមានរើសពាក្យនៅចុងវីដេអូតែពេលនេះខ្ញុំសូមប្រែជូនបងប្អូនលេងបងប្អូន level វិញនេះគឺជា level ដែលខ្ពស់បន្តិចក៏ប៉ុន្តែបងប្អូនប្រែលេងចឹងណាបាទកាសែតវាជាថ្នាក់មួយដែលខ្ពស់គ្រាន់បើដែរណាបាទអញ្ចឹងចំណងជើងនៅក្នុងកាសែតខ្មែរ Time បងប្អូនបាទនៅក្នុងកាសែតខ្មែរ Time នេះមានចំណងជើងថា man who killed his man who killed wife and packed body into suitcase arrested after manhunt ពាក្យថា man នេះតាមពិតគឺត្រូវដាក់ពាក្យថា man ក៏ប៉ុន្តែចំណងជើងកាសែតគឺដកចេញហើយណាបងប្អូនអញ្ចឹងយើងប្រែថាម៉េចបុរសម្នាក់ who killed wife តាមពិតស្មើពាក្យថា who killed his wife ក៏ប៉ុន្តែគេដក his ចេញដែរបងប្អូនអាហ្នឹងក្បួនចំណងជើងកាសែតគេណាបាទអញ្ចឹងខ្ញុំសូមប្រែយកតែម្ដងបុរសម្នាក់ដែលបានសម្លាប់ភរិយារបស់ខ្លួនហើយ packed នឹងខ្ចប់វិចណាបងប្អូនហើយបានវិចសាកសពណាវិចសាកសពកន្លែងនេះយើងមិនអាចប្រែថាវិចទេយើងប្រែថាញាត់ទៅចោះណា pack នេះតាមពិតវិចខ្ចប់ណាញាត់សាកសព body នេះមិនប្រែថារូបរាងកាយទេប្រែថាសាកសពណាញាត់សាកសពចូលទៅក្នុង suitcase ប្រែថាវ៉ាលី arrested វាស្មើពាក្យថា was arrested នេះបងប្អូនបាទគឺត្រូវដាក់ was arrested ជាប្រយោគបកៅថា past passive ណាតែគេដក verb to be verb អីចេញអស់លេងចំណងជើងវានោះ after ក្រោយពី manhunt ហ្នឹងគឺការប្រមាញ់ការតាមចាប់ខ្លួនគេហៅថា manhunt អញ្ចឹងខ្ញុំសូមប្រែយកនៃចំណងជើងនេះយើងប្រែថាបុរសម្នាក់ដែលបានសម្លាប់ភរិយារបស់ខ្លួនហើយគេហៅថាញាត់សាកសពចូលទៅនៅក្នុងវ៉ាលីត្រូវបានចាប់ខ្លួនបន្ទាប់អំពី manhunt មានការប្រមាញ់យ៉ាងសសឹកសស្រាំពីនគេថានគរបាលណាគ្រប់ជាន់ថ្នាក់ណាវាច្រើនណាបាទមិនមែនគ្រប់ជាន់ថ្នាក់គេថាក្រោយមានការប្រមាញ់យ៉ាងសសឹកសស្រាំពីមន្ត្រីនគរបាលជាច្រើនជាច្រើនជាន់ថ្នាក់ចឹងមកបាទព្រោះមិនមែនតែមួយថ្នាក់ឯងគឺច្រើន level ដែរណាដែលចាប់ខ្លួនហ្នឹងបាទសហការគ្នាចូលសហការឡើងបងប្អូនបាទអូខេតោះឥឡូវយើងមកប្រែសាច់រឿងតែម្ដងបាទ A man who murdered his wife with a knife put her into a suitcase and then dumped the suitcase into a river has been arrested by police after he fled to Battambang បាទខ្ញុំសូមប្រែមួយ A man បុរសដែលបានធ្វើឃាត murder ធ្វើឃាតសម្លាប់ហ្នឹងឯងបងប្អូនបាទវាខុសពី kill បន្តិចពាក្យថា kill វាអាចថាសម្លាប់ទៅវាអត់ខុសច្បាប់ទេដូច kill animal kill សត្វណា kill នេះ kill នោះអញ្ចឹងវាអត់អាចថាមិនខុសច្បាប់ទេថាយើងសម្លាប់សត្វត្រីសត្វអីតែ murder នេះគឺធ្វើឃាតកម្មខុសច្បាប់ហ្មងបាទគឺធ្វើដោយចេតនាខុសច្បាប់បំពានច្បាប់ហ្នឹងហ្នឹងបាទអញ្ចឹងកន្លែងនេះយើងប្រែថាបុរសម្នាក់ដែលបានធ្វើឃាត his wife គឺសម្លាប់ភរិយារបស់គាត់របស់ខ្លួនក៏បានដែរបាទមិនបាច់ប្រែថារបស់គាត់ទេបុរសម្នាក់ដែលបានសម្លាប់ភរិយារបស់ខ្លួនដោយកំបិតណាដោយកំបិតសម្លាប់ដោយអីគឺដោយកំបិតណាបុរសម្នាក់ដែលបានសម្លាប់ភរិយារបស់ខ្លួនដោយកំបិតដាក់សាកសពហ្នឹងណាគឺគាត់ហ្នឹងណាគឺភរិយាដែលបានស្លាប់ហើយអញ្ចឹងយើងប្រែថាសាកសពចោះណាបងប្អូនឬក៏ញាត់ភុតឡើយនេះដាក់យើងប្រែថាញាត់សាកសពចូលទៅនៅក្នុងវ៉ាលីណាហើយដាំនេះយើងប្រែថាកវែងចោលកវាត់ចោលផ្លុងចោលអានេះយើងមានប្រែពាក្យហើយនៅខាងចុងវីដេអូខ្ញុំមានរើសពាក្យណាហើយបានផ្លុងនៅវ៉ាលីនោះចោលទៅនៅក្នុង river នេះអាចថាទឹកទន្លេឬក៏ស្ទឹងនៅក្នុងព័ត៌មានហ្នឹងខ្ញុំអត់ច្បាស់ថាទន្លេឬស្ទឹងបងប្អូនជួយប្រាប់ខ្ញុំផងណាបាទអូខេអញ្ចឹងតាមពីនេះមករហូតចុងក្រោយមកគឺ has been arrested ត្រូវបានចាប់ខ្លួនណាជា present គេថា present perfect passive អញ្ចឹងយើងប្រែសរួមនៃទាំងអស់មកគាត់ត្រូវបានចាប់ខ្លួនចុងកតុយនេះអញ្ចឹងយើងប្រែទាំងអស់គ្នាណាតោះឥឡូវយើងមើល
บรอมันเนี่ยได้บานทัวเกียรติสำหรับเพศเยอะบอกคลุ้นดอยกำเบิดยัดสะสอบโจตัวนึกขนมวัลีให้นะกระเวงนะพลองเนื้อวัลีนู้เจ้าตัวนึกขนมตึกซึ้งมวยcứត្រូវបានចាប់ខ្លួនណា has been arrested គាត់បែបហ្នឹងគឺត្រូវបានចាប់ខ្លួនដោយនគរបាលមន្ត្រីនគរបាលក្រោយពីគាត់ណាក្រោយពីជនល្មើសរូបនោះ flat នេះជាអតីតកាលរបស់ flee បាទប្រតិកិច្ចខ្លួនក្រោយពីជនល្មើសរូបនោះបានកិច្ចខ្លួនពួនអាត្មាមកខេត្តបាត់ដំបងណាឬក៏ទៅកាន់ខេត្តបាត់ដំបងក៏បានដែរអញ្ចឹងបានន័យថាត្រូវបានចាប់ខ្លួនព្រោះពីគាត់បានកិច្ចខ្លួនពួនអាត្មានៅឯខេត្តបាត់ដំបងអូខេបាទយើងមកសេចក្តីមួយទៀត The man named as Sien Hua 59 years old murdered his wife 54 at street 598 village Dam សង្កាត់ភ្នំពេញថ្មីភ្នំពេញថ្មីខណ្ឌសែនសុខភ្នំពេញ on June 9 2021 and then dumped the body into the river at ត្បូងឃ្មុំ province បាទខ្ញុំសូមប្រែមួយ the man ជនល្មើសរូបនោះរូបនោះគឺជនល្មើសខាងដែលយើងនិយាយពីខាងមិញណាបាទអូខេជនល្មើសរូបនោះណាដែលមានឈ្មោះថាសៀនហួរអាយុ49ឆ្នាំបានសម្លាប់ភរិយារបស់ខ្លួនមានវ័យ54ឆ្នាំនៅចំណុចណាចំណុចវិថីផ្លូវលេខ598ភូមិដំសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញណាគឺនៅវេលានៅថ្ងៃទី9ខែមិថុនាឆ្នាំ2021ហើយបន្ទាប់មក then បងប្អូនបន្ទាប់មក dump the body into the river and then ហើយបន្ទាប់មកបានប្លង់សាកសពចូលទៅក្នុង river នៅក្នុងទឹកស្ទឹងមួយនៅឯត្បូងឃ្មុំអាណាថានៅឯស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំខេត្តថ្មីបងប្អូនបាទខេត្តត្បូងឃ្មុំខេត្តថ្មីបាទហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំសូមប្រែយកនៃកន្លែងនេះបន្តិចទៀតណាបងប្អូនបរមម្នាក់ដែលមានឈ្មោះថាសៀនហួរវ័យ59ឆ្នាំបានសម្លាប់ភរិយារបស់ខ្លួនដែលមានវ័យ54ឆ្នាំនៅឯចំណុចវិថីផ្លូវលេខ598ភូមិដំសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញនៅថ្ងៃទី9ខែមិថុនាឆ្នាំ2021ហើយបន្ទាប់មកបានប្លង់សាកសពចូលទៅនៅក្នុងទឹកស្ទឹងនៅឯគេត្បូងឃ្មុំណានៅឯស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំអូខេបាទអញ្ចឹងយើងមើលបន្តទៀតសេចក្តីវារឿងវែងបន្តិចណាបងប្អូនណា On June 21 2021 the body of his wife was found floating in a suitcase at riverside behind the mosque បាទ mosque Prek Tut village 01 commune ត្បូងឃ្មុំ district ត្បូងឃ្មុំ province 200 meters from the temple បាទគាត់ម្ដងប្រើ mosque ម្ដងប្រើ temple ណាបងប្អូនបាទន័យទៅអ្នកកសែតបាទអញ្ចឹងយើងប្រើកន្លែងនេះថាម៉េចគួរបញ្ជាក់ផងដែរថាយើងបន្ថែមន័យហ្នឹងបងប្អូនបាទគួរបញ្ជាក់ផងដែរថាកាលពីវេលាថ្ងៃទី11ខែមិថុនាឆ្នាំ2021 the body of his wife body សាកសពមែនទេសាកសពនៃភរិយារបស់ជនជាប់ចោតនោះ was found ត្រូវបានគេប្រទះភ្នែកឃើញបាទ was found ហ្នឹងគឺគេមិនបានតាំងចិត្តរកឃើញទេមែនទេបងប្អូនអញ្ចឹងគេប្រទះភ្នែកឃើញវាណាបងប្អូនណាត្រូវបានប្រទះភ្នែកឃើញ on that ណាគេថា find somebody doing something which is fresh របស់វាជា grammar បងប្អូនណាបាទអញ្ចឹងឥឡូវនេះបន្ទាប់ពីហ្នឹង verb ing ហ្នឹងតាម grammar ណាបាទអញ្ចឹងគូបញ្ជាក់ឡើងផងដែរថាកាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2021សាកសពនៃភរិយារបស់គាត់ត្រូវបានប្រទះភ្នែកឃើញអណ្ដែតនៅក្នុងវ៉ាលីមួយនៅឯមាត់
ស្ទឹងណា riverside ហ្នឹងគឺនៅច្រាំងនៅមាត់ស្ទឹងហ្នឹងបាទនៅមាត់ស្ទឹងខាងក្រោយ behind ប្រហែលខាងក្រោយ the mosque នេះគេហៅថាវិហារអ៊ីស្លាមចាំខ្ញុំប្រែយកន័យតាមក្រោយទៀតណានៅវិហារអ៊ីស្លាមព្រែកតូច village គេហៅថាភូមិព្រែកតូច 01 commune គេថាឃុំ commune នឹងឃុំ01ត្បូងឃ្មុំ district ស្រុកត្បូងឃ្មុំ province ខេត្តត្បូងឃ្មុំមានចម្ងាយ200ហ្នឹង200ដែលមានចម្ងាយ200ម៉ែត្រពីវិហារគឺវិហារអ៊ីស្លាមហ្នឹងបងប្អូនបាទដែលសាកសពហ្នឹងវានៅប្រវែង200ម៉ែត្រពីវិហារហ្នឹងបាទអូខេអញ្ចឹងខ្ញុំសូមប្រែសម្រួលន័យបាទគួរបញ្ជាក់ឡើងផងដែរថាកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2021សាកសពនៃភរិយារបស់ជនល្មើសនោះត្រូវបានប្រទះភ្នែកឃើញអណ្ដែតនៅក្នុងវ៉ាលីមួយនៅឯមាត់ស្ទឹងណាខាងក្រោយព្រះវិហារអ៊ីស្លាមនៅក្នុងភូមិព្រែកតូចឃុំ01ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដែលមានណាបងប្អូនដែលមានចម្ងាយ200ម៉ែត្រណា from the temple ណាដែលមានចម្ងាយវាឆ្ងាយពីព្រះវិហារហ្នឹងគឺ200ម៉ែត្រសាកសពហ្នឹងវាតែ200ម៉ែត្រចម្ងាយពីវិហារហ្នឹងបងប្អូនបាទ200ម៉ែត្របាទអញ្ចឹងយើងតនៃកន្លែងនេះ after committing the murder the suspect then fled to some Lod district Battambang province and was arrested by the police on the morning of June 2012 at the Nila guest house in Chipang village Mes Road commune Ratana Mandol district Battambang ស្រុកនេះតើដែរបាទអញ្ចឹងពាក្យថា after យើងពេលជាកិរិយាសព្ទទៅថែម ing ណាបងប្អូនអញ្ចឹង commit ទៅជា committing after committing the murder the suspect then fled to some Lod district អញ្ចឹងយើងប្រែមកបន្ទាប់អំពី committing the murder យើងប្រែបន្ទាប់អំពីការធ្វើឃាតកម្មណាឬយើងអាចប្រែសម្រួលនៃមកតែបន្ទាប់អំពីធ្វើការសម្លាប់ណាហើយនោះក្រោយពីប្រព្រឹត្តបទល្មើសគឺអំពើឃាតកម្មហើយនោះ the suspect ណាជនសង្ស័យបាន fled បានភៀសខ្លួនពួនអាត្មាទៅកាន់ស្រុកសំឡូតខេត្តបាត់ដំបងហើយក៏ត្រូវបានអស់លាក់ណា was arrested by the police ដែរឈាមស្រែកស្បែកហៅណាយើងអាចបន្ថែមន័យឡើងហ្នឹងបាទចាំខ្ញុំប្រែបន្តទៀតណា arrested យើងប្រែតែចាប់ខ្លួនដោយ the police មន្ត្រីនគរបាលon the morning នៅពេលព្រឹកថ្ងៃទី June 12 អូខេនៅថ្ងៃទី12ខែជូនបាទនៅឯ the Nila guest house នេះយើងប្រែថាផ្ទះសំណាក់ guest house Nila អញ្ចឹងផ្ទះសំណាក់ guest house នៅក្នុងភូមិជីប៉ាងអានេះអត់បបាក់ប្រែទេអញ្ចឹងខ្ញុំសូមប្រែសម្រួលន័យតែម្ដងបាទ after committing the murder ក្រោយអំពើឃាតកម្មរបស់ខ្លួនហើយជនសង្ស័យបានភៀសខ្លួនពួនអាត្មាទៅកាន់ស្រុកសំឡូតខេត្តបាត់ដំបងហើយក៏ដោយសារតែឈាមស្រែកស្បែកហៅជនសង្ស័យក៏ត្រូវបានអស់លាក់ហើយត្រូវបានចាប់ខ្លួនដោយមន្ត្រីនគរបាលនៅព្រឹក on the morning យើងបាច់ប្រែថានៅព្រឹកថ្ងៃទី12ខែមិថុនានៅឯផ្ទះសំណាក់ណាផ្ទះសំណាក់នីឡានៅក្នុងភូមិជីប៉ាងឃុំមាសរ៉ូតហ្នឹងគឺឃុំផ្លូវមាសណាបើយើងប្រែណាមាសហ្នឹងមាសរ៉ូតហ្នឹងផ្លូវឃុំផ្លូវមាសរតនមណ្ឌល district ហៅថាស្រុករតនមណ្ឌលខេត្តបាត់ដំបងណាអញ្ចឹងគាត់មកអស់លាក់នៅហ្នឹងបាត់ដំបងបាទនៅស្រុកខ្ញុំម្ដងហ្នឹងបាទយើងមកតកន្លែងនេះបន្តិចបងប្អូនបាទ the suspect is now being interrogated by the relevant authorities អញ្ចឹង the suspect នេះប្រជនសង្ស័យអានេះជាប្រយោគpresent continuous passive បងប្អូនខ្ញុំប្រែថាម៉េចជនសង្ស័យ is now អានេះខ្ញុំប្រែថាឥឡូវនេះជនសង្ស័យ is being interrogated ត្រូវបានកំពុងណាបងប្អូនត្រូវបានកំពុងសួរចម្លើយដោយ
the relevant authority ពាក្យថា relevant authority ជាងប្រែថាអាជ្ញាធរពាក់ព័ន្ធយើងមានauthority នឹងអាជ្ញាធរ relevant នឹងពាក់ព័ន្ធដែលជាប់ពាក់ព័ន្ធមានច្រើនណាបងប្អូនក៏សួរចម្លើយថាមូលហេតុអីបានជាសម្លាប់ភរិយារបស់ខ្លួនអញ្ចឹងយើងអត់ដឹងទេណាបងប្អូនបាទអញ្ចឹងយើងចាំមើលភាគបន្តទៀតមានអីចោះទៀតចាំយើងយកមករៀនទាំងអស់គ្នាបាទបងប្អូនអញ្ចឹងយើងមកមើលពាក្យខ្លះៗបងប្អូនពាក្យវាជាស័ព្ទនេះដូចពាក្យ manhunt យើងប្រែថាការតាមប្រមាញ់ចាប់ខ្លួនបងប្អូនបាទពាក្យហ្នឹងដាំដែលយើងប្រែហើយនេះចោលទម្លាក់ចោលបោះអាហ្នឹងយើងប្រែរួចហើយណាបាទអីទៀតបងប្អូនអានេះអានថា mosque ណាបងប្អូន mosque មិនមែន mosque ណាអាន mosque ប្រែថាវិហារអ៊ីស្លាមអូខេបាទអញ្ចឹងពាក្យយើងប្រែហើយ commit the murder យើងប្រែធ្វើឃាតធ្វើអំពើឃាតកម្មធ្វើការសម្លាប់ណាអូខេអាគេថា commit the murder ធ្វើអំពើឃាតកម្មអូខេហើយពាក្យនេះគឺគេហៅថា colonel មិន colonel អានថា colonel គេថាវរៈសនីឯកដែលយើងប្រែហើយណាបងប្អូនបាទពាក្យមួយទៀតគេថា suspect ជនសង្ស័យបាទជនសង្ស័យអីទៀតនេះបងប្អូនការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលហ្នឹងគេថា Bureau of Minor Offence បាទអូខេបាទហើយពាក្យមួយទៀតគឺពាក្យថា interrogate អូខេបាទ interrogate នេះយើងប្រែថាសួរចម្លើយបាទអាជ្ញាធរពាក់ព័ន្ធក៏ថា relevant authority អូខេបាទរីឯពាក្យនេះពាក្យបច្ចេកទេសគេដែលបងប្អូនគួរតែរៀននោះគឺ criminal police department គឺជាពាក្យបច្ចេកទេស criminal ហ្នឹងគឺថាបទល្មើសណាព្រហ្មទណ្ឌ police នគរបាលគឺ department គេថានាយកដ្ឋានអញ្ចឹង criminal police department ឡើយនេះយើងប្រែថានាយកដ្ឋាននគរបាលព្រហ្មទណ្ឌ arrest operation ហ្នឹងគឺគេថាប្រតិបត្តិការចាប់ខ្លួនណា operation គឺការប្រតិបត្តិការបងប្អូន arrest ហ្នឹងចាប់ខ្លួនអញ្ចឹង arrest operation គឺថាការប្រតិបត្តិការចាប់ខ្លួនអូខេហើយពាក្យមួយទៀតបងប្អូនគឺពាក្យថា in cooperation with ប្រែថាកិច្ចសហប្រតិបត្តិការគឺដុតដៃដុតជើងជាមួយគ្នាណាបងប្អូន in cooperation with រីឯពាក្យមួយទៀត district police inspectorate ហ្នឹងពាក្យបច្ចេកទេសគេបងប្អូនណាបាទគឺយើងប្រែថាម៉េចបងប្អូន district police inspectorate យើងប្រែថាអធិការដ្ឋាននគរបាលស្រុកបាទអញ្ចឹងអានេះវាមានពាក្យប្របាក់ច្រើនគាត់តែខ្ញុំយកមកបកប្រែលេងជូនបងប្អូនឲ្យដឹងព័ត៌មានលេងអញ្ចឹងទៅបាទបងប្អូនមិនចាំក៏មិនអីដែរណាហើយថ្ងៃស្អែកយើងនឹងរៀនបន្តភាសាអង់គ្លេសយើងបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ